ញប៉ុណ្ណេះហើយបើថាមហៀទឹកមឹតទៀតដូចមិនសំណាំទេយ៉ាងហោចក៏លួចលេបទឹកមឹតខ្លះដែរចាមិនអាំងយើងត្រូវក្នួយគ្នាជាមួយទឹកប្រហុកកូនកាត់យើងតែម្ដងណែពុកម៉ែអូយនិយាយពីជាតិខ្ញុំថ្ងៃនេះក៏បានមីកប៉ៅខ្ញុំនេះមួយចាវាពងម្ដងហើយមីកប៉ៅនេះខ្ញុំក៏មានអុយយកមកធ្វើអុយខ្ញុំយកវាមកប្រលេងលេងទេចាខ្ញុំយកមីអូតូរ៉ៃកញ្ចាស់ខ្ញុំនេះយកទៅទុសិនចាបន្ទាប់មកក៏ខ្ញុំយកមីកប៉ៅនេះទៅប្រលេងនឹងស្រែពុកម៉ែដល់ពេលប្រលេងវាតោក៏មានអុយនៅក៏វារត់ក៏វាលាក់កចោលលាក់កចោលក៏ងាប់បាត់សូនចាខ្ញុំក៏មានអុយមានតែដាំទឹកធ្វើឯងយើងធ្វើមើលយើងតម្លាក់ជើងតែមុនណាពុកម៉ែស្រោះទឹកកដៅណាបន្ទាប់មកក៏ចាំយើងដាក់ឡាបតាមក្រោយចាបានមឿនយើងក៏វីកវិតទឹកកដៅទៅវាសោះសាច់ចាខ្ញុំจะលក់តែម្ដងនេះឯងចាក៏បានจะលក់ច្រើនដងអីទេចាហើយយើងបោចមឿនយើងកុំបោចបញ្ច្រាយើងបោចបណ្ដោយមឿនចាបោចក៏មានតែយូរដែរខ្ញុំជំនាញហើយខាងបោចមឿនបោចទាអុយនៅមីកប៉ៅយើងក៏បានរួចរាល់ហើយក៏ជះទឹកពី3ក្បាច់ក៏លងវាទៅក៏មានអុយនៅនេះបានកើតមកហើយនេះល្អឡាមិនស្រែណាចាហើយគ្រឿងយើងក៏មានតែកាទីមសាមានម្ទេសមានសណ្តែកគួរទេអាផ្សេងផ្សេងទៀតដេញដាក់មកធ្វើអុយខ្ញុំមិនដេញដែរនៅខ្ញុំផ្លិចដែរកាលនោះណាហើយបន្ទាប់មកក៏យើងធ្វើការបុកម្បិលម្ទេសចាមានកាទីមសាយើងមានជាមួយម្ទេសចាពុកម៉ែតមកក៏ដាក់អំបិលរឌីបន្ថែមចាហើយហើយក៏ដាក់ប៊ីចេងតែប៉ុណ្ណេះឯងក៏បានដាក់សកអុយទៅណាគនាងចង់ប្រាប់ថាអញ្ចេះឯងតែដាក់សកក្លោចអាំងមិនបង្កំភ្លើងក៏វាក្លោចដែរសកមិនបានទេវាថាវាវាឆាប់ងាយនឹងក្លោចណាចាបុកបែលអុយហើយបានម៉ត់អុយហើយក៏ខ្ញុំចាប់ផ្ដើមមកហែមឿននេះហែជើងហែដៃវាព្រោះយើងជាកាងអាំងនោះចាដល់ពេលហែអុយហើយហើយយើងចាប់ផ្ដើមយកអាប្រដាប់ដែលថាយើងឆ្កាត្រីណាចាយកមកវៃវៃវាអញ្ចេះទៅបានយើងប្រឡាក់ទៅបញ្ចូលសាច់វាល្អចាពុកម៉ែណាមួយក៏វាស្រក់ឈាមស្រក់អុយតាមនេះឯងចាហើយពុកម៉ែកុំភ្លេចយកកំបិតនោះវាទ្រូវាអុយវាផងណាយើងប្រឡាក់ទៅវាឆាប់ចូលជាតិចូលអុយណាពុកម៉ែចាហើយណាមួយយើងអាំងក៏ឆាប់ឆ្អិនដែរអាកន្លែងទ្រូងនោះវាថាវាបៀមឈាមខ្លាំងជាងគេណាពុកម៉ែចាយើងក៏ធ្វើការម៉ាស្សាមឿនយើងជាមួយអំបិលម្ទេសដែលខ្ញុំបុកមាញ់ណាចាម៉ាស្សាវាធ្វើយ៉ាងណាកាលយើងវៃវៃវាពេញខ្លួនវាអញ្ចឹងទៅយើងម៉ាស្សាដែលថាយើងធ្វើយ៉ាងណាក៏ធ្វើឲ្យឆ្ងាញ់ចេះតែណាចាហើយគ្រឿងក្នុងវាក៏យើងមានជាមួយសណ្តែកគួរកាទឹមសចាអំបិលម្ទេសដែលយើងបុកណាពុកម៉ែចាហើយយើងកុំភ្លេចបន្ថែមជាមួយសកសបន្តិចផងចាព្រោះអានេះយើងដាក់ក្នុងតពោមឿននោះពុកម៉ែចាហើយយើងប្រឡាក់អញ្ចេះឯងហើយគ្រឿងក្នុងពុកម៉ែចង់ហាន់ដូចតែយើងធ្វើចាក្តៅអីណាចាបន្ទាប់ហើយយើងប្រឡាក់ឡើងសោះសាច់អីអស់ហើយក៏យើងចាប់ផ្ដើមញាត់ចូលតពោវាទៅចាហើយខ្ញុំក៏វែងលស័យនេះឯងវែងលស័យក៏ចាប់ផ្ដើមនេះចង់តពោវាញឹតតាមតពោវាធ្វើយ៉ាងណាថាកុំអុយវាលិចចេញក្រៅអញ្ចេះទៅណាពុកម៉ែខ្ញុំដល់ពេលដែលវារៀងប្រហោងប្រហោងចេះទៅខ្ញុំដាក់ជាមួយបន្ថែមជាមួយដើមកទីមបាំងបាំងចាកុំអុយគ្រឿងក្នុងវាចេញក្រៅក៏យើងចង់ដៃចង់ជើងចាកាងណាពុកម៉ែដូចតែឃើញនេះឯងហើយកនាងក៏ដាក់អាំងក៏មានល្ងើអុយខ្លាំងណាស់ណាទេដាក់អេអេចាហើយយើងក៏ឧស្សាហ៍មើលវាផងណាចាបើស្រុកកនាងគេមិនសូវហៅឧស្សាហ៍ទេគេហៅតែល្អែងមើលចាល្អែងនោះក៏ស្មើនឹងពាក្យឧស្សាហ៍នេះឯងចាស្រុកយើងវានិយាយខុសគ្នាវាមិនដូចគ្នាទេហើយមឿនយើងនេះដល់ពេលអាយើងវាយវាចេញរុនរុននោះចាឈាមវាក្លាញ់វាស្រក់តាមនោះឯងអូយល្អឡើយម្នេះក្លាញ់គេឆាបទៅឆាបមកងាកម្នេះវិញក៏យើងមកធ្វើការធ្វើទឹកប្រហុកកូនកាត់យើងម្ដងយើងមានជាមួយនឹងគាត់លក្រែយើងមានម្ដេងចាយើងមានជាមួយល្មៀតលក្រូចសើចាតែ4មុខនេះឯងណាពុកម៉ែបន្ទាប់មកយើងដាក់ចូលតបាល់ចាខ្ញុំក៏មិនតាន់បានបុកដែរខ្ញុំមកកញ្ច្រាំប្រហុកឲ្យហើយប្រហុកនេះប្រហុកត្រីរ៉ស់ហើយល្អឡាត្រីរ៉ស់ត្រីផ្ទក់យើងនេះឯងចាកញ្ច្រាំមើលតែម៉ត់ហើយក៏ខ្ញុំចាប់ផ្ដើមឈោបុកគ្រឿងបណ្ដើក៏ខ្ញុំអើតមើលបណ្ដើដែរណាមើលនៅក្រូចខ្នងខ្ញុំណាមើលតែបុកម៉ត់ហើយក៏យើងចាប់ផ្ដើមចកៀលកសាំងយើងនេះដាក់យកមកទាំងហឹងណាពុកម៉ែជូជូតែថាជូហើអីចាំមិនឆ្ងាញ់ចាយើងបន្ថែមជាមួយកាទីមសាម្ទេសយើងទៅយើងបុកវាមើលធ្វើម៉េចបុកកាទីមនោះឲ្យម៉ត់សិនណាចាំដាក់ប្រហុកចូលហើយស្ករសយើងដាក់ប៊ីចេងអីអញ្ចេះទៅណាពុកម៉ែចាលីងលីងទៅលីងមកធ្វើឲ្យបេអុយយ៉ាងណាហើយចាំយើងទម្លាក់ជាមួយនឹងសណ្តែកគួរយើងនេះចូលចាពុកម៉ែលីងទៅលីងមកហើយខ្ញុំទម្លាក់ជាមួយទឹកទឹកនេះក៏ទឹកយើងដាំក្តៅហើយយកវាតិចចាបានយើងដាក់ចូលបានណាហើយបន្ទាប់មកក៏យើងមើលតែយើងដេញរសជាតិចងាញ់ហើយយើងទម្លាក់ជាមួយសណ្តែកដីមួយអមហើយកទឹមដែលយើងចិត្តនេះចាយទឹកជ្រលក់កូនកាត់នឹងទឹកប្រហុកកូនកាត់ចាទឹកប្រហុកនេះគួយទេប៉ុន្តែយើងថាកូនកាត់ឯសារឲ្យវាមានមួយអមចានិយាយពីឆ្ងាញ់ណាស់ត្រូវក្នួចគ្នាហើយមិនយើងនេះក៏ឆ្អិនហើយចាអាំងក៏បង្ខំភ្លើងណាពុកម៉ែនេះមិននេះអត់បានលៀបអីទេគឺប្រឡាក់តាមបែលម្ទេសដូចតែកនាងបង្ហាញពុកម៉ែដែលមុននឹងបុកនេះណាចាហើយយើងអាំងនិយាយថាកឹងក៏បង្ខំភ្លើងចាអាំងចេះឯងហើយយើងមានបន្លែគ្រប់មុខយើងហូបជាមួយទឹកប្រហុកហើយគ្រឿងក្នុងនេះក៏យើងហូបបានទៀតនិយាយពីគ្រឿងក្នុងវាឆ្ងាញ់លពុកម៉ែអើយនេះហើយមើលនេះជ្រក់គួយយើងកូនកាត់នេះចងាញ់លពុកម៉ែអើយនិយាយពីថាអូយមើលតែរូបរាងទៅដេញហើយថា មើលទៅនៅតែតំណងហើយយើងយករសជាតិលក្ខណៈថាកុំរាវពេកកុំខាប់ពេកណាពុកម៉ែមកជ្រលក់ទៅវាជាតិនឹងស្បែកមកហូបយើងអញ្ចេះណាដែលយើងតែយើងជួនកាលយើងធ្វើមកជួនកាលយើងធ្វើសាច់គោអីអញ្ចេះណាហើយខ្ញុំបន្ថែមជាមួយនំបញ្ចុកចាអូយមិននេះល្អណាស់ពុកម៉ែអើយដោយសារអុយយើងបាក់តលៀបស្ដុយក៏វាក្រហមល្អដែរជាចុងក្រោយវីដេអូនេះកនាងចង់ប្រាប់ថាអូយមិននេះចងាញ់ណាស់ចាហើយកនាងក៏សូមអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាដែលតែតែជួទស្សនាហើយតែជួយគ្រប់គ្រងកនាងកន្លងមកចាហើយកនាងក៏ចង់ប្រាប់ថានេះពុកម៉ែដូចកនាងឯងចាហើយក៏ជួយ like page ខ្ញុំមួយផងណា follow មួយផង។